sommes Swakum, Knong Saramanti Rodion Henri Lamart, ne Prote Barang, ne Knong Saramantini, Min Lan Chia Chiran, Chipise Lan Boran, Ai ne Knong Salni, Min Lan Tiang Ponman, Setae Lan Dael Rohodol Eleni, Ai Chi Ban, Ai Lan Dael Chah Bompot, Ku Le Pi Muroichnam. ลานปีสมัยเต็มแสงปีดำบงสมัยโบราณประมาณ 2 ពីប្រដៅលោកស្រីដេភៀក្លារីសសូមជម្រាបសួរលោកស្រីជានាយកសារ៉ាម៉ុនទីរថយន្តអនរីឡាម៉ាតនៅស្រុកក្រាន់លីយ៉ុងតើហេតុអ្វីត្រូវបានចាប់ផ្ដើមប្រមូលរថយន្តដូចនេះហើយតើត្រូវបានបើកសារ៉ាម៉ុនទីនេះពីអង្គការយ៉ាងដូចម្ដេចដែរ ឥឡូវមុនឯងអង្រីម៉ាឡាត្រង់រីត្រូវបានបង្កើតដោយលោកម៉ាឡាត្រង់រីនៅអំឡុងឆ្នាំ1932កោប៉ុន្តែលោកបានចាប់ផ្ដើមប្រមូលវត្ថុបុរាណតាំងពីឆ្នាំ1931លោកបានចាប់ផ្ដើមពីព្រោះមុខរបររបស់លោកគឺទិញរថយន្តខូចខូចលក់គ្រឿងបន្លាស់វិញឆ្នាំ1936លោកមានគំនិតថាបើសិនជាអ្នកប្រកបរបរដូចគ្នាទាំងអស់ធ្វើតាមរបៀបនេះដែរ ប៉ុន្មានឆ្នាំក្រោយគឺបំផ្លាញបេតិកភណ្ឌរថយន្តនោះទាំងស្រុងហេតុនេះហើយលោកចាប់ផ្ដើមរក្សាទុករថយន្តដែលតាក់ទាញនោះដោយឡែកលោកមិនសូវមានកន្លែងទូលាយប៉ុន្មានទេពេលសង្គ្រាមលោកលើកទី2ពួកអាល្លឺម៉ង់ជម្លៀសលោកចេញទៅប្រទេសអាល្លឺម៉ង់នៅពេលដែលលោកត្រឡប់មកផ្ទះវិញលោកឃើញថាក្របបែកបានផ្ទុះកំទេចរោងជាងរបស់លោកក៏ប៉ុន្តែលោកបានលាក់រថយន្តបុរាណរបស់ខ្លួនដាក់នៅជនបទកុំឲ្យពួកអាល្លឺម៉ង់ឃើ
ແລະនៅពេលនេះកំពុងមានសកម្មភាពមួយដែលហៅថាសារូលអូមីសេតើគឺជារវៃដែរ តាំងពីជិតមួយឆ្នាំយើងទទួលជាងស្បែកមួយរូបក្នុងរោងជាងដែលស្ថិតនៅកណ្ដាលសួនគាត់ធ្វើការលក្ខណៈឯកជនសម្រាប់រថយន្តបុរាណប៉ុណ្ណោះគាត់ជួសជុលកៅអីនិងដំបូលរថយន្តប្រេសគឺអាតិសានដាក់គេមសង្ឃឹមថាលោកអ្នកបានចាប់អារម្មណ៍បានពេញចិត្តអំពីបទចកានេះរបស់ខ្ញុំនីយ៉ានប្រទេសបារាំងសាព័ត៌មានថ្មីៗ.com